សួស្តីមកកាន់វគ្គបន្តបាទនៃការសិក្សាអំពី Python programming language អញ្ចឹងនៅក្នុងវគ្គនេះបាទយើងបន្តទៀតពីព្រោះថាយើងនៅមាន3 message ទៀតដែលសំខាន់ដែលយើងភ្ជាប់ជាមួយនឹង search បាទយើងមាន spawn យើងមាន group ហើយយើងមាន string ដូច្នេះ3 message នេះគឺខ្ញុំនឹងធ្វើការលើកយកមកបង្រៀនបងប្អូននៅក្នុងថ្ងៃនេះ Alright តដែល is going to be import regex ហើយខ្ញុំនឹងធ្វើការបង្កើត string មួយ serial ទៅកាន់ពាក្យថា I am a student បាទខ្ញុំគឺជាសិស្សសាលាបន្តមកទៀតយើងបង្កើតនៅ variable មួយដែលប្រើនៅ re ហើយយើង search រកនៅ student បន្តិចបាទយើងព្យាយាមរកនៅពាក្យ student បន្តិចអញ្ចឹងដើម្បី return បាទនៅពីព្រោះថាកន្លែងនេះវានិយាយចំទៅវាពិបាកបញ្យល់មែនតើក៏ប៉ុន្តែខ្ញុំព្យាយាមបាទខ្ញុំព្យាយាមធ្វើយ៉ាងម៉េចឲ្យបងប្អូនយល់កន្លែងនេះបាទកន្លែងពីព្រោះថានេះគឺជាភាសា syntax របស់ Python គឺមានន័យថាវានឹងធ្វើការ return នៅរាល់តន្ន័យដែលភ្ជាប់ជាមួយនឹង lower uppercase ឬក៏ uppercase មានន័យថាភាសាអង់គ្លេសមានន័យបកជាភាសាខ្មែរមានន័យថាអក្សរធំអក្សរទូចឬថានៅពេលដែលខ្ញុំទៅសេ student នេះF ពីមុខខ្ញុំមិនសេអក្សរធំទេបាទហើយនៅពេលដែល F ពីមុខខ្ញុំមិនសេអក្សរធំចេះនៅពេលដែលខ្ញុំដើររហូតគឺខ្ញុំត្រូវតែសេអក្សរធំដែរពីព្រោះខ្ញុំមិនអាចទៅសេអក្សរទូចបានទេអញ្ចឹងនៅពេលដែលយើងដើររ lower uppercase នៅពេលដែលយើងព្យាយាមដើររដល់ search កន្លែងនេះគឺយើងត្រូវតែនិយាយថា is going to be or single quotation mark backslash b s uppercase backslash w បូកបាទអញ្ចឹងតម្រងកន្លែងនេះបាទគឺមានន័យថា which is return នៅព័ត៌មានដែលយើងរក which is b កន្លែងនេះគឺមានព័ត៌មានដែលយើងរក which is uppercase អក្សរទូចឬក៏អក្សរធំទៅតាមពាក្យដែលយើងចង់រកអញ្ចឹងដោយសារខ្ញុំចង់រកនៅ student នេះហើយ student កន្លែងនេះបាទវាមាននៅ s ជាអក្សរធំនៅពីមុខចេះអញ្ចឹងបាទខ្ញុំនិយាយថា s កន្លែងនេះអក្សរធំបាទហើយបើសិនជា student កន្លែងនេះបាទ s អក្សរទូចគឺខ្ញុំត្រូវតែលុបនៅ s អក្សរធំចេញខ្ញុំដាក់អក្សរទូចចេះអញ្ចឹងយ៉ាងណាមិញខ្ញុំដាក់អក្សរធំដោយសារវាជាអក្សរធំអញ្ចឹងបាទអញ្ចឹងកន្លែង IW បងនេះវាធ្វើការ write return នៅរាល់តន្ន័យទាំងអស់ដែលយើង search ដល់រកហើយវាធ្វើការ scan មកឲ្យបញ្ចូលដាក់ចូលទៅក្នុង variable នៅឆ្វេងដៃនេះយើងនោះហើយបាទហើយបងមិនទៅចាំថាអក្សរធំអក្សរទូចបាទมันអាចលេឡំចូលគ្នាបានទេបាទបើសិនជា student អក្សរធំ s ពីមុខអក្សរធំត្រូវតែ s អក្សរធំដែរហើយបើសិនជា s អក្សរទូចបាទគឺត្រូវតែ s អក្សរទូចធ្វើយ៉ាងម៉េចដូចគ្នាតែប៉ុណ្ណឹងហើយដោយសារយើងមាននៅព័ត៌មានដែលយើងចង់រកបើយើងត្រូវតែមាន string អញ្ចឹង string នេះ which is នៅក្នុង argument ទី2 which is going to be string.txt បាទអញ្ចឹងយើងនឹងធ្វើការព្យាយាមដើររកនៅព័ត៌មានដែលយើងកំពុងព្យាយាមដើររកនេះនៅក្នុងអីគេនៅក្នុង string.txt នេះអូខេដូច្នេះហើយតម្រងទី1 message ទី1ដែលខ្ញុំចង់លើកយកមកបង្រៀនបាទគឺ which is spawn បាទ spawn នេះគឺចង់និយាយអំពីវានឹងធ្វើការ scan រាល់តន្ន័យទាំងអស់ដែលយើងដែលយើងព្យាយាមដើររក which is s នេះឲ្យវានឹងធ្វើការ scan ពី start position number ទៅដល់ end position number ជាចំនួន count ហើយនៅពេលនេះខ្ញុំនិយាយចេះបងប្អូនប្រហែលជាអត់ទាន់យល់ប៉ុន្តែខ្ញុំនឹង print ជា message មួយហើយខ្ញុំធ្វើការបញ្យល់បាទនៅពេលហ្នឹងទី1បាទខ្ញុំនិយាយថា which is called print ដល់ខ្ញុំនិយាយថា var.spawn បាទអូខេឲ្យ complete ដាក់ import ពេលក្រោយព្រោះតែយើងអត់ចង់ឲ្យ console របស់យើងបិទកន្លែងនេះ so basically spawn កន្លែងនេះបាទគឺដូចខ្ញុំបានបញ្យល់មុនអញ្ចឹង which is p start position ទៅដល់ end position ជាចំនួន count ដែលជាពាក្យដែលយើងបានដើរនឹងឧទាហរណ៍បើខ្ញុំចូលមកកាន់ khmer.python ខ្ញុំ execute នៅ file ហើយបងនឹងឃើញវានិយាយថា714ហេតុអីក៏វានិយាយថា1714ពីព្រោះថាបើសិនជាបងប្អូនអត់យល់ទេបងប្អូនអត់ដឹងថា714នេះគេបាទ714នេះគឺមានន័យថាពីចំណុចចាប់ផ្ដើមទៅដល់ចំណុចបញ្ចប់នៃពាក្យដែលយើងដើររកដោយសារខ្ញុំបាននិយាយថា b uppercase s អញ្ចឹងវាដើររកនៅពាក្យ s ដែលមានដែលវាដើររកនៅពាក្យដែលមាន uppercase s ពីមុខ
ឲ្យយើងអញ្ចឹងសួរថានៅក្នុង string .txt នេះវាមាននៅពាក្យថា s ពីមុខវាមានអញ្ចឹង s កន្លែងនេះគឺវាមានពី student ពីមុខកន្លែងនេះ student នេះគេ student វាមាននៅពាក្យ s ពីមុខអញ្ចឹងវា scan នៅពីចំណុចចាប់ផ្ដើមទៅដល់ចំណុចបញ្ចប់ដែលជាចំនួន count នៃយើងក៏ប៉ុន្តែបានតលេខក៏ប៉ុន្តែខ្ញុំចង់ឲ្យច្បាស់ជាងនឹងថាលេខនេះវាជាចំនួន count វាចំបងលេខនេះគឺជាចំនួន count លេខយ៉ាងម៉េចបាទវាជាចំនួន count ប្រភេទអីគេចាំមើលខ្ញុំបញ្យល់បន្ថែមទៀតកន្លែងនេះគឺវាអញ្ចឹងដោយសារយើងរាប់នេះយើងរាប់អញ្ចឹងយើងមិនមែនរាប់ពី array បាទបើ array យើងរាប់ពី0ឡើងទៅក៏ប៉ុន្តែនៅពេលដែលខ្ញុំនិយាយពីចំនួន count គឺយើងរាប់ពី1ឡើងទៅមិនអញ្ចឹងអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមពី i ទៅនិយាយថា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161
cái 14 cái tông ấy vậy anh chẳng ca na bông 14 cái tông chứ cứ miền này thà 14 lối 14 lấy cái tôi càng hỏi này vậy 14 này chấm Paul này cứ vi chấp đam pi thầm một space lại này bà chấp vi chấp pi một space lại này cứ miền này thà e này chỉ mới một đòn tiền muối pi 7 4 5 6 Paul nhưng chọc thầm thằng ấy chọc thầm thằng ấy chấp pi e lang tới anh chẳng miền này thầm Paul chấp pi e lang tới là hậu đo 14 bạn anh chẳng miền này là phải scan này những trời bạn anh chẳng lời cái này đi bà vì chỉ chấp pi chúng nó chấp đám là họ đòi chúng nó chấp đại vì scan này những cái thật trăm trời là những phần spawn này anh chẳng anh người mình chẳng bông bông này bà nhưng mà bông bông rồi bây giờ bông bông rồi và bông ai comment mà nó càng có những chuột rồi vào time để cái vô ra viên smoke mind thì cái này anh mới biết mình chạy bây giờ những lốp nơi s Tommy Chow là anh đã tuôn chạy nếu biết những GM execute the program lấy khi vào run đi code work đi anh chẳng năng tại error một bị ấy bị những press playในក្នុង Visual Studio Code đi we load error lang mà none type object has no attribute spawn just spawnในnhững trong đa rồi này bị miền but we on miền trong string tag nè but which is attribute là những GM đa rồi which is tôi này we on miềnในtrong string tag nè cái we on miền thế đó tại những đại cái đó là những đại sao thông nhỉ vì we on miền men là cái đa rồiอย่างmình bảo we on miền men mình chẳng bảo we on miền men bởi những đại sao thông chứ những press play là vì miền và cả vì miền vì scan là những scan vì led để chấp đám đó là mình cho những tại vì ban là led để vì ở ban thì rằng là lấy những chấp đám đó chúng nói và vì những để sao để bông một bàn vô làm bị spawn khi mình phải cả chấp chỗ từ khả năng group và group này phong đái và cứ viết phải cả scan ở attribute để những và vì chúng nói chấp đám đó chúng nói bên job còn tại mình chỉ led để chứng này cứ chỉ bị sound lại ở những mẹ làm thầy chụp ba chừng ok những lúc mình spawn giáo thì ra chỉ where dot group ok ở bên sân những press play chừng này bạn cứ ban below chỉ rằng là những chỉ student này những cái này là ổn bạn cái này là mình tên cái là perfect còn tại bên sân những lúc là s thông giáo những thua từ đây mình đong thì như là s tu so tu vậy ở nơi bên cái press play chừng này có vượt để cái này rồi cái những press play này không bị Visual Studio Code đây là no attribute but which is no attribute which is a lower uppercase tại dùng chiếm đa đó đại chụp sang là s ở tuổi này cứ về admin nơiក្នុង string dot thị này chẳng hay bàn bị error và còn tay bị trừ ở đây đây dùng chiếm thôi này bạn chẳng nhầm đã sao thông một vĩnh anh chẳng việc tập bản năng bà về có thể spawn which là group which rằng lẽ vì scan rồi dưỡng để xa để bông một bàn vô thầm bản năng vì này để ra bông một bàn vô bị spawn bàn vô bị group ở lần này cứ dương ai chấp chỗต่อ đỏ string but so basically string cái này bởi vì nhưng dễ ta nhưng lúc mà group cháo mình thầm vá dot string này so basically string lại này cứ trong gói cứ miền này thà bởi sẵn về attribute của dương bắt chỉ miền bạn ởក្នុងvị trí string dot thì bản mến viễn thưa cả scan so với viễn thưa cả qua vô mà tổng
បើវាកោះយកមកតម្រង់ហ្នឹងមកទាំងអស់ហើយមក clear ហ្នឹងនិយាយទៅប្រាប់យើងថាពាក្យហ្នឹងវាយ៉ាងម៉េចបាទនៅក្នុង string ដែលយើងកំពុងមាននេះដូចជា string នេះយើងមានថា I am a student អញ្ចឹងសូថា attribute ដែលខ្ញុំព្យាយាមដល់ role នេះបាទខ្ញុំព្យាយាម character upper character which is s នេះសូថាមានទេបាទមានពាក្យថា student មិនមែនបាទមានពាក្យថានៅក្នុង student មានពាក្យថា s ធំមិនមែនអញ្ចឹងនៅពេលដែលខ្ញុំ press play ឥឡូវនេះបាទវានឹងធ្វើការកោះយកមកទាំងអស់ឃើញទេវានិយាយថា I am a student សូថាត្រឹមត្រូវដោយសារតែ student វាមាននៅ attribute upper character s មិនមែនអញ្ចឹងវានឹងកោះយកមកទាំងអស់យើងក៏ប៉ុន្តែបើសិនជាខ្ញុំលុបនៅ s អក្សរធំចោលខ្ញុំដាក់ s អក្សរទូចមិនចេះបាទខ្ញុំ press play ចឹងនេះក៏ work ដែរអត់ work បាទខ្ញុំចុចប្រមាណដងអត់ work ដែរហើយម្ដងទៀតនៅក្នុង Visual Studio Code គឺ load error ឡើងមកគេអត់ត្រូវអញ្ចឹងនៅក្នុងការសិក្សា regate នេះគឺថាវាសឹងតែវាអត់មានអ្វីដែលពិបាកទេប៉ុន្តែពិបាកជាងគេវាអាចយើងអាចនិយាយថាមកពី syntax បាទបងប្អូនអាចចូលទៅក្នុង internet ហើយសិក្សានៅ syntax បន្តទៀតពីព្រោះថា syntax នៅច្រើនទេពីខ្ញុំអត់បានរៀនពីព្រោះថាពណ៌ហ្នឹងនិយាយទៅសឹងថាយើងអត់មានអ្វីដែលជាប់ពាក់ព័ន្ធច្រើននិយាយចំតែចឹងហើយបានខ្ញុំអត់រៀននេះទៅខ្ញុំបរៀនណាដែលសំខាន់នេះទៅដែលអាចរៀនហើយចេះធ្វើខ្លួនឯងកើត syntax និយាយទៅនៅមិនតិចទៀតប្រហែលជា5ឬ10 syntax ទៀត syntax នេះsyntax ដែលខ្ញុំចង់និយាយហ្នឹងគឺ syntax ដែលយើងប្រើនៅក្នុង which is option ទី1បាទដែលយើងសម្រាប់ scan ធ្វើមួយយើង replace ធ្វើមួយប៉ុន្តែយ៉ាងណាមិញបាទអានោះគឺបងប្អូនរៀនមើលតែមិនតិចទៅនៅក្នុង which is regate នៅក្នុង regate នេះអរដូច្នេះហើយនៅក្នុងការសិក្សា regate នេះគឺតែប៉ុណ្ណឹងនិយាយទៅអត់មានន័យពិបាកចេះអត់មានន័យពិបាកមិនអញ្ចឹងបាទចេះមានន័យពិបាកទៀតនិយាយយើងអត់ចេះវាពិបាកអញ្ចឹងឲ្យមើលម្ដងទៀត complex បាទចូលទៅក្នុង internet ហើយឲ្យសិក្សាបន្តទៀតបាទនៅ which is syntax មើលមិនតិចបន្តួចទៀតទៅដូច្នេះហើយនិយាយទៅតែប៉ុណ្្នឹងបាទយើងនឹងបន្តទៀតបាទនៅអ្វីដែលល្អបាទទៅក្នុងវគ្គក្រោយបន្តទៀតអញ្ចឹងបាទ peace out